ព្រឹកមិញខ្ញុំអានសំដីគាត់ទៅសេក្នុង channel របស់គាត់អានដោយទាំងអស់បងនិយាយថាมันឈប់បាញ់ហើយទាំងគាត់ទៅសេអាចឲ្យជនពាសឹកត្រឡប់វិលទៅទៀតវិញបានទេណាអត់មានលុយបងអត់មានលុយហើយណាមួយនៅយូរទៅខ្លាចបាត់បង់ការងារយើងធ្វើរងថ្ងៃហ្នឹងបងបាទហើយតកែគាត់នៅខាងនៅហងអញ្ចឹងណាគាត់អត់បានផ្ទះទេគាត់ផ្ទះតែក្មេងតូចៗអញ្ចឹងយើងទៅជួយការងារគាត់ផងគាត់ខ្វះបុគ្គលិកបកធ្វើការបងពោះលំនៅឋានរបស់ប្រជាពលរដ្ឋគឺប៉ះពាល់ក្នុងបឋមទេចំនួនអាចកើនឡើងច្រើនលើនឹងគឺបឋមនេះគឺ64ខ្នងដែលខូចខាតទាំងស្រុង8ខ្នងដែលយើងត្រូវរកលទ្ធភាពក្នុងកម្រិតណាមួយដែលយើងត្រូវដោះស្រាយជូនគាត់ឲ្យគាត់អាចចូលរស់នៅក្នុងផ្ទះរបស់គាត់ឡើងវិញបានអញ្ចឹងគឺយើងអាចមានពីរូបភាពទី1តាមរយៈការគៀងគររកពីសប្បុរសជនរបស់យើងដើម្បីជួយឧបត្ថម្ភជាក់ស្ដែងនៅក្នុងការកសាងលំនៅឋានជូនគាត់ហើយនឹងទី2អាចពីជំនួយពីឬក៏ការគ្រប់គ្រងពីរដ្ឋាភិបាលតោស្រោស៊ីមជាកងចៅតិចអស់មកវិញក៏បើនេះក៏ក្រាលដេកដែររត់មុនក៏ប្តីស្លាប់26កក្កដាខូចអស់ក៏ដេញទៅរកប្រាក់ណាបានទិញមិនទៅអត់មកបានទៅជួយពាវនាវឲ្យដូចធ្វើជួយតាក់តិចតែបន្តិចស្រេចគិតជួយធម្មតាតាមសទ្ធាJelajahi cara baru mendapatkan informasi. Download Metro TV Extend sekarang.